thời thả con tốt thầy liên biên căn cặp vọt cao sẽ rít vào ra ba mình bất tê ao khiêu mà liê đó tai bỏ bất có ao lô ở liê đó lô hiên mọc và đảo khiêu ao dễ cả bất tại lô ấy ban dễ cả bất đây này ban dễ cả bất đây này làm tên sự thế phong ngày muôn lục anh chỉ nè thá ơi à bị bà khét năng mềm giờ cả phụng phía máu xoa cùng chồng cầm đất lục anh trong scorpion lục anh ơi mau cái này năng đào bay trong chạp đầy clip ok từ tôi bà thập tra tha này mà chặt đây chạm thôi bà scorpion hôn gian chứ bà từ sắc xa people want hôn gian ở ban du tịch lục con tay chỉ men đãประกาศรัฐไทยบ้านแล้วปะตั้งแผลเนี่ยกระพงข้างลูกเอาไปไกลรัฐธรรมนูญแม่นเลยแม่นอาแกเลยกาปะไปเยอะแต่ปะไตได้จะแม่นได้ไตจอจาจะมวยบานฮานเนวินใส่เนี่ยตามใบประกาศรัฐบาลแล้วดอยไปอาบิเซตขนมปะไปเยอะแต่ปะไตใจกี่ปีมวยจองไกลรัฐธรรมนูญมวยมันจองไกลแต่สปีเนี่ยจองบุญเนี่ยมันจองไข่แม่นบางปอนเมียนใส่มาจังหลงไอ้เตยกับปุ้งจมอะไรเนี่ยตาตอบสันตอบไทยอ่อนในมุนไงดอกปรำใครกากระดาปีปอนนั่งขยมตัวตัวเข้าในสมัยบอกขยมคือขยมหนีอัดเป็นแต่บอดตอบไทยมาในเต็มไทยดอกแผมกากระดาตึมมาในดอกแผมกากระดามาเราไปนี่นั่งโลกไอ้นี่ยัยพูดขยมนี่ยัยเตยโลกสบอดเลื่อยตั้งไอ้ดำสุเทพไอ้ดำคอมเพล็กซ์นะในยุบจะมวยนะร้อนได้กาพิจารวิทย์บานเตยจุกยมในทาเกียในโฮกิบอนตปิขยมปักแต่งตั้งไอ้ดำไทยสินเชียตีปรึกษาเปรู้ไอ้อย่าดำบานสัญญาจะวกยมท่านังทเวกกาเตะต้องในนังกำลังให้ในการ้อนได้กาบอตีต้องการพี่ไอ้จมน้อยกุ้ยก้อนสำคัญงุยcứ nơi toàn tha ai ở đó ban xua khiêm hay là vay ban chia mình ai gặp hiệp lời ca pra bịa mình tâm tay chỉnh châm mái ta liên phiên lời ca chạy xanh sổm bay tên nây khi nó mà so xa còn kể ai đã khang pra vi hànจมนัวแปลวิธีกัมพูชีโยนสระปราเปียปราศาสตร์แปลวิธีหายบ้าวงจอตามภาษาไทยคือขายปราวิหารเป็นโสเทพครูนายก่อนสู่ขยมทำให้บ้านเทียมไหนกับเพียบเนี้ยให้ภาษาแปลวิธีขยมก่อนชลายเพียมบอกขยมเมียนไอ้ดำข้าวหนมอารมณ์ประสคนใส่จำร้องจินากัตราคำปูนบอกไปไอ้เนียงพาดน้องได้เนียน้องเนียงพาดประสิทธิ์น้องได้อะไรเนียงพาดน้องได้เชื่อมท่าไอ้ดอมเชียจนเจียไทยก็โกงมันยุ่งเจ้าตะมอมเชื่อมจะจนเจียขมายตะวันยุ่งพวกข้างไทยเนี่ยเตรียมเตี้ยด่านยังไอ้ดอมคอมเพล็กซ์คอมเพล็กซ์ปัดมันแต่เป็นนั่งไอ้ดำนี่ยี่บ่จ้องเอาเขี้ยวบ่ใจเขี้ยวบ่ใจเลิกไปไหนจัดเขี้ยวบ่ใจเลิกไปไหนแต่เขี้ยวมันบ่ใจนี่พอเป็นนั่งไอ้ดำซาถะอะไรยังยี่มันบัดกัดตราแต่เขี้ยวน่าจำนะให้พวกยังเขี้ยวใส่เจสเตโนนะสเตโนอันนั้นประสิทธิ์เนี่ยปากกายสเตโนนะกลมเพลย์เยอะนะหายเยอะเนี่ยเย่ขนี้หนึ่งเป็นใบอยู่บนขนี้นั่นไอ้เด็กใหม่แต่ไอ้น้อง
ទាំងប្រវិតដែលហៅថាសំឡក៏គោយើងនិយាយយ៉ាងម៉េចកែសម្រួលកម្លាំងស្អីស្អីឯណាបើកទេសចរស្អីស្អីឥឡូវឯអាដាមមកទៅជាមកដាស់តឿនខ្ញុំឲ្យនិយាយការពិតតើអ្នកណានិយាយភូតអ្នកណានិយាយពិតឥឡូវទៅសួរប្រជាជនថៃនៅស៊ីសង្កេតទល់មុខប្រាសាទនោះខ្លួនឯងមុនថ្ងៃ15ខែកក្កដាតើកងទ័ពថៃមកនៅហ្នឹងហើយសួរកងទ័ពដែលឈរជើងនៅក្នុងខ្លួនឯងទៅហើយបើឆ្លើយមិនត្រូវឲ្យបារមីកាច់កកឲ្យងាប់ឲ្យអស់ទៅណាឲ្យត្រូវទាំងងាប់ឲ្យផ្ទុះរើកៃទៅខ្លួនឯងនោះទៅណាខ្សែភ្លើងឆក់ឡានបុកអីចឹងទៅវិញនិយាយខកពេកណាវាទៅជានេះមើលយកទៅជួយពិចារណាមើលវិញភាសាអញ្ចឹងណារួចភាសាអភិសិទ្ធនេះអញ្ចឹងឲ្យខ្ញុំពិនិត្យពិច័យណាមិនមែនត្រឹមតែទទួលព័ត៌មានព្រឹកប្រាល់ទេអត់ទេឲ្យតែនិយាយអាក្រក់ណាឲ្យដាក់ប្រាសាឲ្យឯងងាប់ទៅនឹងឯងដែរអន្តវិនិច្ឆ័យអន្តរាយណាពួកឯងនិយាយភូតបោកប្រាស់ប្រជាជនវាត្រូវតែលាយើងគេថានិយាយខ្វះសុជីវធម៌ចុះណាឯងថាខ្ញុំដល់ប្រវត្តិហ្នឹងហើយមិនទៀតរហូតដល់ប្រើថាខ្ញុំអញ្ចឹងមានន័យថាឲ្យនិយាយការពិតមានន័យថាខ្ញុំនិយាយភូតអញ្ចឹងណាឯងស្អីទៅណាឯងមានពូជទេនិយាយអញ្ចឹងអភិសិទ្ធនិយាយរហូតដល់ថ្នាក់ខ្ញុំពាក់ខោអាវទៅហ៊ានបានយកចំណេញនយោបាយអីឯងពាក់ទៅហ៊ានខ្មែរសោះហើយមហាក្សត្រព្រះប្រទានទៀតណាប៉ុន្តែបើទោះបីប្រពន្ធខ្ញុំមហាក្សត្រមិនប្រទានក៏ដោយតែគាត់ពាក់វាទឹកក្បាលអភិសិទ្ធអីវាទៅវាហួសហើយក្នុងចំណោមនាយករដ្ឋមន្ត្រីថៃអត់មានអ្នកណាអាក្រក់ជាអាហ្នឹងទេអាគាត់ហ្នឹងទេតែចង់និយាយមកទេហើយវល់ម៉ាំនេះអាហ្នឹងសូមបញ្ជាក់ប៉ុណ្្នឹងនេះចុះខ្លាំងតិចហើយបើណែឯងប្រតិកម្មថ្ងៃហ្នឹងស្អែកខ្ញុំដាក់ទៀតខ្ញុំមានពេលវេលា2ថ្ងៃទៀតស្អែកលងវែងហើយចុងក្រោយទៅបិទកតុយនៅកាកបាទកោព្រះវិហារខ្ញុំនៅមានពេល2ថ្ងៃហើយកូននៅមានក្បាលមីក្រូឡើងពេលណាក៏បានអូខេសូមមកប្រទេសនេះឯងកំពុងបែកបាក់គិតគូរទៅដោះស្រាយបញ្ហាទៅសង្គ្រាមប្រាច់ប្រត់ចិត្តមកដល់ហើយអាហ្នឹងជាលទ្ធផលនៃការគ្មានសច្ចៈមិនមែនគ្រាន់តែគ្មានសច្ចៈជាមួយប្រទេសជិតខាងដូចកម្ពុជាទេណែឯងគ្មានសច្ចៈក្នុងផ្ទៃក្នុងជាតិរបស់ណែឯងតើណែឯងអាចធ្វើមេដឹកនាំបានទេនិយាយឈួតតើត្រូវមាត់គេបានហើយត្រូវមាត់មិនញិនទៀតណាអ្នករាយការណ៍ហ្នឹងវារាយការណ៍វាមិនអស់ទៀតបានវាចេញទៅអញ្ចឹងមកទៅអញ្ចឹងឲ្យសុថេពស្អីគេដែរមកថាឲ្យខ្ញុំនិយាយការពិតអញ្ចឹងមានន័យថាមើលស្រាលខ្ញុំដូចខ្ញុំនឹងអ្នកអត់ពូជម៉ូនិយាយតែភូតខ្ញុំប្រើពាក្យសម្ដីខ្លាំងអញ្ចឹងជាមួយដែរប៉ុន្តែឯងនិយាយនេះទោះបីតែឯងនិយាយគួសមតែល្បិចផ្លែល្វារបស់ឯងយល់ហើយខាងសម្បកគេឲ្យនិយាយទន់ណាស់ប៉ុន្តែពាក្យសម្ដីរបស់ឯងធ្វើឲ្យគេឈឺចាប់មិនមែនទៅហ៊ុនសែនឈឺចាប់ទេធ្វើដល់ជាតិកម្ពុជាទាំងមូលឈឺចាប់ព្រោះហ៊ុនសែនតំណាងជាតិប្រជាជនបោះឆ្នោតឲ្យមិនមែនប្លន់អំណាចតាមរបៀបអ្នកឯងទេអ្នកឯងគឺជាអ្នកប្លន់អំណាចពិតប្រាកដបើអ្នកឯងមិនជឿ